សូមលំអរកាយគោរពជំរាបសួរដល់បងប្អូនអរគ្នាដែលនិយមលេងនៅឆ្នោតយួនតែម្ដងចំណុចថ្ងៃនេះលោកគ្រូបានអរកវិធីបាទគុណគូនៅលេខពិសេសតម្រុយប្រចាំថ្ងៃសម្រាប់បងប្អូនដែលនិយមលេងនៅឆ្នោតយួនសម្រាប់ពេលថ្ងៃពេលយប់និងពេលល្ងាចពេលថ្ងៃពេលយប់ហ្នឹងមានលេខមាន4ប៉ុស្តិ៍តែម្ដងហ្នឹងគឺតែប៉ុស្តិ៍ហូលមួយទៀតណាយើងថែមប៉ុស្តិ៍ហូលឲ្យមួយទៀតតែមានតែ3ខ្ទង់ទេមួយខ្ទង់ទៅគឺប៉ុស្តិ៍ហូលតែម្ដងគឺ4ខ្ទង់បាទសម្រាប់វីដេអូនេះដែរគឺយើងធ្វើឡើងសម្រាប់លេខ2ខ្ទង់ប៉ុស្តិ៍យួន not យួនលេខ2ខ្ទង់បាទមាន A B C D ហ្នឹងគឺនឹងប៉ុស្តិ៍ហូលតែម្ដងទៀតតែខ្ទង់អូហ្នឹងគឺយើងមានតែ2លេខហ្នឹងទេបាទសម្រាប់វីដេអូក្រោយនេះសម្រាប់លេខ VIP សម្រាប់2ខ្ទង់ក៏យើងមានដែរបាទតែយើងមានដែរប៉ុន្តែខ្ញុំដាក់ជូននៅមុនម៉ោង12សម្រាប់បងប្អូនដែលចង់បានអាច comment នៅការចង់បានលេខ VIP ទៅខ្ញុំនឹង comment តទៅវិញឬក៏អស់គ្នាអាចមើលនៅចុងវីដេអូដែលខ្ញុំដាក់ថាតម្រុយឆ្នោត VIP ប្រចាំថ្ងៃទៅគឺបានហើយដោយសារវីដេអូយើងធ្វើផ្សេងពីគ្នាអញ្ចឹងកុំឲ្យច្រឡំគ្នាបាទសម្រាប់វីដេអូនេះគឺខ្ញុំធ្វើសម្រាប់តែ2ខ្ទង់ទេអញ្ចឹងបងប្អូនអាចទស្សនានៅចុងចប់វីដេអូយើងដាក់លេខជួលតែម្ដងសម្រាប់លេខ2ខ្ទង់បាទហើយយើងក៏មានចេញនៅតម្រុយឆ្នោតខ្មែរផងដែរបន្តិចទៀតណាវីដេអូក្រោយៗទៀតចឹងខ្ញុំសូមអរគុណបាទនៅទស្សនាហើយនេះគឺជាលេខដែលយើងដាក់ឲ្យលេខ3លេខ2ខ្ទង់តែម្ដងកុំភ្លេចចុច Subscribe និង comment ឬក៏ចុច like នៅវីដេអូរបស់យើងខ្ញុំបានលោកគ្រូនឹងសូមអរគុណមានអ្វីជាសកលនេះទេណាគណៈយើងធ្វើតម្រុយជូនដល់ទស្សនាអរគ្នាដែលចាក់ត្រូវលេខ VIP ក៏យើងមានត្រូវប្រចាំខែប្រចាំអាទិត្យផងដែរបាទហើយជាចុងក្រោយខ្ញុំសូមអរគុណបាទលោកគ្រូសូមអរគុណដល់បងប្អូនគ្នាដែលបានទស្សនាឬក៏ចុច Subscribe ដើម្បីតាមដានព័ត៌មានបន្ថែមនៅវគ្គក្រោយៗទៀតបាទ